បាទថ្ងៃនេះខ្ញុំបាទពុវត្តកសោមគ្រប់នឹងជម្រាបសួរបាទទៅកាន់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយថ្ងៃនេះដែរគឺខ្ញុំបានធ្វើដំណើរបាទមកដល់ភូមិភ្នំស្អាងស្រែម្ដងទៀតហើយអង្គភូមិពុកម៉ែបងប្អូនបាទបាទជាពិសេសគឺបងស្រីសមេតហុលបាទដែលគាត់បានពុកពាក់ខ្ញុំហើយគាត់នោះនៅឯសហរដ្ឋអាមេរិកឯណោះបាទគាត់មានទឹកចិត្តបាទអនុតសោមកកាន់បងប្អូនស្រីស៊ីបថាតើអពុមីងបានខ្ញុំបានជម្រាបម្ដងរួចមកហើយដោយជីវភាពរស់នៅរបស់បងស្រីស៊ីវថាដែលគាត់ជាស្ត្រីមេម៉ាយដែលត្រូវបានប្តីរត់ចោលហើយកាលពីមុននោះគឺគាត់មានផ្ទៃពោះបាទហើយគាត់មានថវិកាសូម្បីមួយរៀលទេគឺគាត់គ្មានអ្វីទាំងអស់អញ្ចឹងហើយក៏អពុមីងពុកម៉ែបងប្អូនក៏បានឧបត្ថម្ភថវិកាតាមរយៈខ្ញុំបាទក្តីប្រវត្តិក្តីតតក្តីបាទដើម្បីយកមកជួយបងស្រីឲ្យបានឆ្លងទន្លេហើយឥឡូវនេះកូនស្រីបានឆ្លងទន្លេបាទឆ្លងទន្លេរួចហើយបាទទទួលបានកូនស្រីម្នាក់ដ៏ស្រស់ស្អាតទៀតផងហើយដោយសារតែគាត់នៅមានការខ្វះខាតនៅទឹកដោះគោបាទនឹងមហោបមហាដើម្បីទទួលទៀតផ្សេងផ្សេងដោយសារតែគាត់រស់នៅតែម្នាក់ឯងនៅដោយជាស្ត្រីមេម៉ាយទេអពុមិញបាទអញ្ចឹងហើយបងសមេតហុលតែគាត់រស់នៅឈីកាហ្គោបាទនៅរដ្ឋអ៊ីលីណយបាទសហរដ្ឋអាមេរិកគាត់បានផ្ញើថវិកាតាមរយៈខ្ញុំខ្លះដើម្បីឲ្យខ្ញុំយកមកជួយទៅដល់បងស្រីស៊ីវថាបាទដើម្បីឲ្យគាត់បានទិញជាទឹកដោះគោឲ្យកូនបាទនិងបាយទឹកនំចំណីផ្សេងផ្សេងហើយថ្ងៃនេះគឺខ្ញុំធ្វើដំណើរមកដល់ក្នុងភូមិនេះតែម្នាក់ឯងទេអង្គភូមិមីងបាទដោយសារតែថ្ងៃនេះគឺឪពុកតាគាត់ជាប់រវល់ដោយសារខ្ញុំតែងតែធ្វើដំណើរទៅណាមកណាទៅតាមជនបទក្តីទៅតាមខេត្តផ្សេងផ្សេងក្តីគឺខ្ញុំតែងតែធ្វើដំណើរពីអ្នកបងតាក់បាទអញ្ចឹងថ្ងៃនេះគឺបងតាក់អត់បានមកជាមួយខ្ញុំទេដោយសារគាត់មានភារកិច្ចនៅក្នុងការរៀបចំបុណ្យទានបាទបុណ្យ7ថ្ងៃជូនទៅមីងរបស់គាត់នៅឯស្រុកខេត្តតាកែវឯនោះបាទបាទអញ្ចឹងខ្ញុំក៏សូមគោរពអញ្ជើញបាទគោរពអញ្ជើញអង្គភូមិមីងពុកម៉ែបងប្អូនបាទទៅជាមួយខ្ញុំទាំងអស់គ្នាបាទតើសួរនាំគាត់នឹងនាំថវិកាយកទៅជួយគាត់ជូនគាត់បាទដែលជាថវិការបស់សប្បុរសជនបាទខ្ញុំសូមអញ្ជើញអពុមីងបាទបាទអពុមីងពុកម៉ែបងប្អូនបាទឥឡូវនេះគឺបងស្រីបាទគាត់កំពុងតែចាក់អាវមិនដឹងកាត់ព្រួយមិនដឹងទេអពុមីងបាទចឹងខ្ញុំក៏ទៅសួរនាំគាត់បន្តិចបាទបាទជម្រាបសួរអ្នកមីងហើយនឹងបងស្រីបាទហើយសុខសប្បាយជាទេទុកធម្មតាដែរបាទហើយពងធ្វើអីនេះពងមកអាវអាវអាវហ្នឹងអាវអាវយាវរោងចក្រគេយកមកមុខអូយើងយកកៅអាវពីរោងចក្រចាហើយយើងយកមកកាត់ព្រួយឲ្យគេឬក៏មិនអាហ្នឹងរបៀបកាត់ព្រួយក៏គាត់ថាកាត់ព្រួយបានដែរអាហ្នឹងអូយើងមុខមុខឲ្យគេមុខថ្ងៃហ្នឹងឲ្យគេមុខព្រួយបន្ថែមអញ្ចឹងទៅចាហើយមួយថ្ងៃបានប្រហែលអាវដែរបងអូនទៅមានអាវសាយអាវ10ឡូ10អីចឹងដែរ10ឡូចា10ឡូវា120អាវเนาะចា1ឡូ12ដល់10ឡូ120ចាអូចឹងឲ្យមួយបានប្រហែលដែរមួយនឹងគេគិតជាឡូតាមអាវបាន5 1ឡូបាន5កាក់5កាក់6 6 1ឡូបាន50សេន5កាក់5កាក់បាន2000បាន2000ចាតោះ10ឡូបាន20000ចាអូចឹងឲ្យធ្វើកិច្ចការនឹងយូរនៅ
ធ្វើបាននេះហើយហើយតដីអាវដែរនឹងហ្មងដីអាវហ្មងចាអញ្ចឹងឥឡូវទៅធ្វើការបានវិញអគុយធ្វើនេះអត់ទេមីងគាត់ដាក់អាវនេះប៉ុន្មានថ្ងៃនឹងគេដឹកអាវមកអញ្ចឹងចាមើលតាំងពីឆ្លងទៅលេមកប្រហែលខែហើយបានមួយខែប្រហែលថ្ងៃបាទមើលសុំមើលមកអូនទៅមើលប៉ុណ្ណាហើយមួយខែបានមួយខែប្រហែលថ្ងៃហើយមួយខែ3ថ្ងៃមួយខែ3ថ្ងៃចាអឺបាទអីប៉ុណ្ណាណៃហើយបាទមួយខែបានមួយខែជាងហើយបងអើយប្រញាប់ធ្វើកិច្ចការហ្នឹងអត់អីណាអីអត់ចុកដៃចុកជើងអីអត់អីដែរហ្នឹងបងអញ្ចឹងចាហើយធ្វើកិច្ចការហ្នឹង2អ្នកមីងម្ដាយចាម្ដាយក្មេងរាល់ថ្ងៃហ្នឹងចាហើយអ្នកមីងមិនអីអត់ទៅរកខ្ចៅរកខ្ចងអីទៀតទេចៅអីអត់ណានៅកូនទៅដេកអញ្ចឹងដែរនៅយូរវាទៅអត់ណាជាប់មើលចៅសិនណាណាចាបាទហើយនឹងគេថាស្រឡាញ់កូនមកទៅស្រឡាញ់ចៅមកថាំងអញ្ចឹងណាតែមានចៅស្រឡាញ់ហើយជក់ជាប់ចិត្តហើយបាទទឹកចិត្តជីដូនខ្ញុំដឹងថាទឹកចិត្តជីដូនទៅពេលមានចៅស្រឡាញ់ជាងកូនទៀតណាជីដូនជីតាបាទគេថាអូនអូនស្លូតតែកាចបងស្លូតដែរនឹងអត់ទៅអីដែរអត់ទៅអីណាចាហើយញ៉ាំដោះគោញ៉ាំឲ្យបានណាអត់ញ៉ាំដោះគោញ៉ាំឲ្យបានតានេះអញ្ចឹងញ៉ាំដោះគោផងបើកដោះផងបើកដោះហងដោះគោហើយវាធ្វើការអញ្ចឹងឲ្យបើកដោះគោបាទហើយថ្ងៃនេះសុបាយចិត្តទេឃើញមកមកម្ដងទៀតសុបាយណាសុបាយបាយចិត្តទេចាអីថាវិការថ្ងៃមុនទិញដល់គោឲ្យកូនបានមកកំប៉ុងថ្ងៃមុនបានមកកំប៉ុងឲ្យទិញកោទិញអីហូបខ្លះហើយនឹងហូបហើយថ្នាំងាចាក់កូនខ្ចីចេញមកពីពេលធងអីហងហើយហូបចុកថ្ងៃនឹងបានគ្រប់គ្រាន់ខ្លះនៅឥឡូវនឹងវាខ្វះមកខ្វះក្រោយពួកយើងចេញទៅរត់កើទាំងបានម៉ែគាត់ទិញហូបទិញអីចឹងមកចុះម៉ែអ្នកម៉ែគាត់អត់ទៅរាវខ្ចៅរាវខ្ចងផងហើយបានថាវិការណាស់មិនចាំកូនបោកអាវបោកអីគេអញ្ចឹងអូដល់បោកអាវគេទៀតចាបោកខ្ចោលកោអីចឹងកោខ្ចោលទៀតកោគេមកហើយទៀតទៅបោកអាវគេបានមកកធុនហ្មងមកកធុននឹងបានប្រហែលជាហ្មងកអាវទៅតាមមកគេឲ្យតាមគេឲ្យគេនឹងឲ្យ10000ឲ្យ5000មានអត់អីគេគាត់ណបោកអត់អត់ទេគាត់បោកចូលអ្នកភូមិអីអញ្ចឹងអាចចេះកោខ្ចោលទៀតមែនអូមកចេះមកកプレហ្មងអញ្ចឹងចេះរៀបខ្ចៅរៀបខ្ចងកោខ្ចោលបោកគក់តែមិនតាន់បានខ្ចៅហ្នឹងចេះតែបង់ដល់ពេលបានខ្ចៅហ្នឹងឲ្យកូនទៅធ្វើការហ្នឹងយើងទៅធ្វើចាំខ្លះហូរឲ្យវាអញ្ចឹងហ្នឹងយកចាយផងអញ្ចឹងបាទមិនជួយដល់តែយើងមកហ្នឹងច្បឹកដៃច្បឹកអីចឹងដែរច្បឹកដៃដែរហ្នឹងយើងកងដៃងងអីដែរយើងខំផងហ៎អីកូនបើកដោះបើកអីនឹងមានទឹកដោះមានអីគ្រប់គ្រាន់ដែរបងទឹកដោះវាត្រូវចាញ់ចាញ់ត្រូវអត់ចាញ់អត់ចាញ់មកខាងនេះអត់ទៅចាញ់ឯងខាងនេះចាញ់នឹងគេថាឲ្យញ៉ាំស្លជើងជ្រូកនឹងខខផងអីផងដាក់ម្រេចហិលដាក់កុំឲ្យដាក់ហិលពេកដាក់ហិលពេកខ្លាចកូនឈឺពោះ
ខាងនេះមានដែលបានញ៉ាំអីមានដែលបានទិញញ៉ាំអីទិញហូបតែបងបាទសាសាទិញហូបទៅបាទហើយថ្ងៃនេះគឺជាថ្ងៃមួយដែលមានអធិការរបស់បងស្រីសមេតហុលដែលគាត់រស់នៅរដ្ឋអ៊ីលីណយសហរដ្ឋអាមេរិកបាទហើយគាត់បានផ្ញើតាមរយៈខ្ញុំយកមកជួយបងអូនស្រីចាបាទគាត់បានទិញដោះគោឲ្យកូនបាទដោយបងស្រីសមេតហុលគាត់មានទឹកចិត្តអាណិតបាទអាណិតអូនស្រីអាសាតែអំពូមីងក៏បានដឹងហើយថាគាត់ជាស្ត្រីមេម៉ាយបាទអាសាទៅបានប្តីគាត់មិនដឹងថាទៅទីណាទេក៏រត់ចោលទៅគាត់បាត់ទៅណាហើយរាល់ថ្ងៃនេះអំពូមីងក៏រស់នៅតែជាមួយនឹងម្ដាយក្មេកបាទខាងនោះអ្នកមីងខាងនោះគាត់ជាម្ដាយក្មេកបាទហើយគាត់រស់នៅតែជាមួយម្ដាយក្មេកអញ្ចឹងទេហើយប្តីគាត់ហ្នឹងក៏មិនដឹងថាទៅណាដែរបាទហើយក៏មិនដឹងថាថ្ងៃណានឹងវិលមកវិញដែរបាទហើយពីមុនអ៊ំពូមីងដឹងហើយថាគាត់មានទម្ងន់បាទមានទម្ងន់ហើយដល់គាត់មិនមានថវិកាក្នុងការទៅមន្ទីរពេទ្យដើម្បីឆ្លងតលេទេហើយក៏បានអ៊ំពូមីងពុកម៉ែបងប្អូនដែលជាសពរបស់ជនដែលគាត់មានទឹកចិត្តបាទអណ្ដតសោបងស្រីស៊ីវថាគាត់បានឧបត្ថម្ភថវិកាមកតាមរយៈខ្ញុំនិងបងតនិងដូចអ៊ំវ៉ាន់អីគាត់អញ្ជើញមកផ្ទាល់តែម្ដងបាទគាត់បានឧបត្ថម្ភបងស្រីបានថវិកាទៅទី8ឆ្លងតលេឥឡូវនេះឃើញថាគាត់បានឆ្លងតលេរួចរាល់ហើយបាទទទួលបានកូនស្រីម្នាក់ហើយគាត់ឈ្មោះអីភ្លេចហើយម្ដងទៀតកូនស្រីសូលីតាណាបាទបានកូនស្រីម្នាក់ឈ្មោះសូលីតាបាទយ៉ាងស្អាតស្អាតហើយក៏គាត់មិនដឹងចំពឹងពាក់អ្វីទេអ៊ំពូមីងដោយសារតែគាត់កូនខ្ចីអញ្ចឹងក៏គាត់មិនទាន់បានទៅធ្វើកិច្ចការអីបានជាច្រើនលើសពីកម្លាំងពេកទេដោយសារទី1នេះគឺជាប់រវល់មើលកូនផងបាទទី2នោះគឺគាត់មិនទាន់រឹងដៃរឹងជើងបានទៅធ្វើកិច្ចការអីផ្សេងៗទេចឹងហើយជីវភាពគាត់នៅតែខ្វះខាតជានិច្ចចឹងណាបាទហើយគាត់ក៏មិនចង់នៅផ្ទះទំនេរអីចឹងដែរអង្គពុំមានដោយសារតែគាត់មានភារកិច្ចបាទនឹងមើលកូនហើយគាត់ទើបតែឆ្លងតលេអញ្ចឹងបាទហើយថ្ងៃនេះគឺបច្ចាក់ម្ដងទៀតគឺខ្ញុំបច្ចាក់ម្ដងទៀតគឺខ្ញុំទទួលបាននៅការពឹងពាក់ពីអំពីបងស្រីសមេតហុលបាទដែលគាត់រស់នៅរដ្ឋឈីកាហ្គោរដ្ឋឈីកាហ្គោម្ដងរដ្ឋអ៊ីលីណយម្ដងទេអង្គពុំមិញព្រោះខ្ញុំអត់ដែរស្គាល់សហរដ្ឋអាមេរិកដែរខ្ញុំដឹងថាគាត់នៅឈីកាហ្គោនៅអ៊ីលីណយបាទសហរដ្ឋអាមេរិកតែគាត់បានឧបត្ថម្ភថវិកាតាមរយៈខ្ញុំបានដើម្បីយកមកជួយបងស្រីវុធាបាទដែលខ្ញុំបានរៀបរាប់ខាងលើនេះពីទុកលំបាករបស់បងស្រីបាទអញ្ចឹងបងមានថវិកាចំនួន50ដុល្លារណាបងអូនចា៎បាទដើម្បីបានជួយបងស្រីគាត់ទិញដោះគោឲ្យកូនណាណាបាទថវិកានេះជាថវិការបស់បងស្រីសមេតហុលដែលគាត់រស់នៅរដ្ឋអ៊ីលីណយសហរដ្ឋអាមេរិកបាទអញ្ចឹងបងមានពាក្យពេចន៍អីថ្លែងដល់គុណទៅកាន់បងស្រីចិត្តធរបងអូនបាទខ្ញុំសូមអរគុណដល់បងស្រីដែលបានជួយប្អូនស្រីនៅពេលដែលប្អូនស្រីជួបទុក្ខលំបាក
ហើយសូមឲ្យបងទៅណាណោណាមានតែគេអណិតស្រឡាញ់រស់ស៊ីមានបានបាទបាទបាទអញ្ចឹងខ្ញុំថវិកាចំនួន50ដុល្លារខ្ញុំក៏បានប្រគល់ទៅដល់ដៃបងអូនស្រីស៊ីវថាហើយបាទដើម្បីឲ្យគាត់បានទិញសម្ភារៈកុមារក៏ដូចជាទឹកដោះគោក៏ដូចជាទិញបាយទឹកនំចំណីគាត់ទទួលទានបាទដោយសារតែគាត់ក៏ប្រចាំដងទៀតដោយសារគាត់រស់នៅតែម្នាក់ឯងទេអង្គភូមិពីអ្នកម្ដាយក្មេកដោយសារប្តីគាត់បានរត់ចោលគាត់មិនដឹងជាទៅដល់ទីណាទេហើយក៏មិនដឹងថាថ្ងៃណាវល់ត្រឡប់មកវិញដែរដូច្នេះហើយទើបគាត់មានជីវភាពខ្សត់ខ្សោយយ៉ាងនេះបាទដោយមួយរយៈនេះគាត់អាចបានទៅបំពេញភារកិច្ចការងារអីចំជីវិតទេគឺគាត់មានទម្ងន់បាទអំពូមីងដឹងហើយថាគាត់មានទម្ងន់ត្មមថាឆ្លងតលេគឺ9ខែ10ថ្ងៃឯណោះបាទអញ្ចឹងគឺថារយៈពេលយូរមែនទែនហើយត្មមថាឆ្លងតលេហើយក៏មិនទាន់ថារឹងដៃរឹងជើងសម្រាប់យើងទៅប្រកបកិច្ចការឲ្យបានដែរបាទដោយសារយើងត្រូវមើលធ្វើធម្មការងារស្រាលស្រាលសិនបាទអញ្ចឹងហើយថ្ងៃនេះគឺខ្ញុំសូមគោរពអរគុណទៅកាន់បងស្រីចិត្តធរគឺបងស្រីសមិទ្ធហុលបាទដែលគាត់រស់នៅរដ្ឋអ៊ីលីណយសហរដ្ឋអាមេរិកគាត់បានមានទឹកចិត្តអណិតអាសូរបងស្រីស៊ីវថាបាទគាត់បានផ្ញើថវិកានេះមកបាទសម្រាប់ឲ្យជួយទៅដល់បងស្រីឲ្យបានផ្គត់ផ្គង់កូនក៏ដូចជាបាយទឹកនំចំណីខ្ញុំសូមគោរពអរគុណទឹកចិត្តដ៏ថ្លាថ្លៃរបស់បងស្រីអីសូមបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនិងវត្ថុស័ក្តិសិទ្ធិនៅលើលោកសូមប្រទានពរប្រទានជ័យសិរីសួស្តីសុខភ័ក្រមង្គលបាទអាយុយឺនយូរបាទទៅកាន់បងស្រីនិងគ្រប់គ្រួសារផងបាទហើយខ្ញុំបាទសូមជូនមគ្គជូនផលទៅកាន់បងស្រីផងបាទសូមបងស្រីទទួលយកនៅសេចក្តីល្អរបស់បងស្រីដែលបានធ្វើនេះបាទហើយក៏សូមជូនពរបងស្រីឲ្យជួបពុទ្ធពរទាំងឡាយបាទ4ប្រការគឺអាយុវណ្ណៈសក្ខៈពលៈកំបីគ្លៀងគ្លៀតឡើយហើយខ្ញុំបាទពុទ្ធបើសិនជាមានកំហុសឆ្គងដោយប្រការណាមួយដែលខ្ញុំបាទមិនមានជាចេតនានោះទេសូមអង្គពុំមីងពុកម៉ែបងប្អូនអធិស្ឋានដល់ខ្ញុំបាទពុទ្ធនេះផងបាទបើសិនជាមានលឺលោះពុទ្ធពាក្យសម្ដីណាមួយដែលមិនសមរម្យបាទហើយនៅទីបញ្ចប់នេះក៏សូមជូនពរទៅកាន់អង្គពុំមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមឲ្យមានសុខភាពល្អទាំងអស់គ្នាបាទបាទខ្ញុំបាទពុទ្ធសូមអរគុណនិងសូមគោរពលាបាទបងលាណាបងអូនមេលាណាបាទសប្បាយចិត្តទេបងអូនបាទកុំយំកូនខ្ចីក៏ដល់យំទេទៅបងលាសិនហើយបាទអរគុណច្រើនបងមានសពរបស់ជួយមកអបធម្មបន្ថែមទៀតបងនឹងយកមកជួយទៀតណាបងអូនណាបាទបាទអរគុណ